្រទេសអាល្លឺម៉ង់ប្រកាសត្រៀមខ្លួនសម្រាប់ការធ្វើសង្គ្រាមនៅក្នុងទសវត្សរ៍នេះកាសែតអូធីចេញផ្សាយនៅថ្ងៃទី6ខែមិថុនាឆ្នាំ2024នេះបានដឹងថារដ្ឋមន្ត្រីការពារជាតិរបស់ប្រទេសអាល្លឺម៉ង់គឺលោក Boris Pistorius បានលើកឡើងនៅក្នុងកិច្ចប្រជុំរដ្ឋសភារបស់ខ្លួនថាប្រទេសអាល្លឺម៉ង់ត្រូវតែត្រៀមខ្លួនសម្រាប់ការធ្វើសង្គ្រាមនៅក្នុងទសវត្សរ៍ឆ្នាំ2020នេះប្រសិនបើសង្គ្រាមណាមួយផ្ទុះឡើងមែននោះអាល្លឺម៉ង់នឹងក្លាយទៅជាជនរងគ្រោះប្រសិនបើមិនបានត្រៀមខ្លួនរដ្ឋមន្ត្រីការពារជាតិរូបនេះបានបន្តទៀតថាអាល្លឺម៉ង់ត្រូវតែត្រៀមខ្លួនសម្រាប់សង្គ្រាមនៅក្នុងឆ្នាំ2029ហើយត្រូវតែរារាំងកុំឲ្យរឿងអាក្រក់ណាមួយកើតឡើងចំពោះប្រទេសអាល្លឺម៉ង់នេះមិនមែនជាលើកទី1ទេដែលប្រទេសនៅតំបន់អឺរ៉ុបបានប្រកាសត្រៀមខ្លួនសម្រាប់ការផ្ទុះសង្គ្រាមណាមួយនៅក្នុងតំបន់អឺរ៉ុបកន្លងទៅក៏ធ្លាប់មានផងដែរប្រទេសអង់គ្លេសហើយនិងប្រទេសហូឡង់ការលើកឡើងរបស់រដ្ឋមន្ត្រីការពារជាតិរបស់អាល្លឺម៉ង់នៅក្នុងរដ្ឋសភាបែបនេះទំនងជាការដាស់តឿនទៅដល់យោធារបស់អាល្លឺម៉ង់ដែលត្រូវតែទទួលបានការពង្រឹងឡើងវិញពីព្រោះថាយោងតាមគេហទំព័រស្ដីអំពីវិស័យការពារជាតិនៅក្នុងពិភពលោកគេបានមើលឃើញថាកងទ័ពអាល្លឺម៉ង់នៅមានការខ្វះខាតច្រើនបើទោះបីជាប្រទេសអាល្លឺម៉ង់មានគេឈ្មោះល្បីល្បាញផ្នែកសពេវុធក៏ដោយប្រសិនបើសង្គ្រាមធំណាមួយផ្ទុះឡើងមែនជាពិសេសគឺនៅក្នុងតំបន់អឺរ៉ុបនោះអាល្លឺម៉ង់នឹងក្លាយទៅជាជនរងគ្រោះយ៉ាងពិតប្រាកដនៅក្នុងពេលថ្មីៗកន្លងទៅនេះនៅក្នុងរដ្ឋសភារបស់អាល្លឺម៉ង់ក៏មានការជជែកដេញដោលអំពីច្បាប់កាតព្វកិច្ចយោធាចំពោះប្រជាជនអាល្លឺម៉ង់ផងដែរក៏ប៉ុន្តែច្បាប់នេះពុំទាន់បានត្រូវអនុម័តដោយរដ្ឋសភាអាល្លឺម៉ង់ទេកាលពីមុនឆ្នាំ2011ប្រទេសអាល្លឺម៉ង់មានច្បាប់កាតព្វកិច្ចយោធាសម្រាប់យុវជនអាល្លឺម៉ង់ក៏ប៉ុន្តែនៅក្នុងឆ្នាំ2011ច្បាប់កាតព្វកិច្ចយោធានេះត្រូវបានលុបទៅវិញដោយសារតែមើលឃើញពីស្ថានភាពពិភពលោកកំពុងតែក្តៅគគុកពាក់ព័ន្ធជាមួយនឹងសង្គ្រាមដូច្នេះហើយបានជាអាល្លឺម៉ង់កំពុងតែពិចារណាយកច្បាប់នេះមកប្រាស្រ័យឡើងវិញដើម្បីឲ្យកងទ័ពរបស់អាល្លឺម៉ង់មានចំនួនកាន់តែច្រើនដើម្បីអាចត្រៀមខ្លួនឲ្យរួចរាល់សម្រាប់សង្គ្រាមធំណាមួយនៅក្នុងទសវត្សរ៍ឆ្នាំ2020នេះប្រទេសអាល្លឺម៉ង់មិនត្រូវមើលតែទៅលើចំនួនកងទ័ពទេអាល្លឺម៉ង់ក៏ត្រូវមើលទៅលើសពេវុធផងដែរនៅក្នុងឆ្នាំ2022លោកអធិការបតីប្រទេសអាល្លឺម៉ង់អូឡាសូលធ្លាប់បានសន្យាថានឹងផ្តល់កញ្ចប់ទឹកប្រាក់ចំនួន 107.35 ពាន់ដុល្លារអាមេរិកដើម្បីបំពេញបំពន់ដល់កងទ័ពរបស់អាល្លឺម៉ង់ក៏ប៉ុន្តែមកទល់នឹងឆ្នាំ2024នេះគេពុំទាន់ឃើញលទ្ធផលអ្វីជាដំកំភួនទេក្រៅពីខ្វះខាតអាវុធកងទ័ពរបស់អាល្លឺម៉ង់ក៏ពុំទាន់មានសម្ភារៈប្រើប្រាស់គ្រប់គ្រាន់ដែរតួយ៉ាងដូចជាមួកការពារសាកាដូអាវក្រោះអាយសន្តាននិងវ៉ែនតាដើម្បីការពារភ្នែក